រូបស្រីនេះហើយជាដួងចិត្តបងសំលៀកបំពាក់មាសប្រាក់ជាវត្ថុសម្រាប់តាក់តែងរូបកាយរបស់មនុស្សចំណែកឧបករណ៍សម្រាប់តាក់តែងជីវិតបងគឺរូបអូនមួយគត់អូនជាបុប្ផាមួយតងដែលបងចង់បញ្ចប់ក្នុងបេះដូងបងរួចទៅហើយអូនជានារីតែមួយដែលល្អលើសលែងក្នុងលោកនេះសូម្បីច័ន្ទរះលឿននិភាលីឯណោះក៏មិនអាចផ្ទឹមស្មើនឹងសម្រស់របស់អូនដែរអូនដឹងទេរស្មីកាយភ្នែកដ៏ស្រទន់ដូចមុនស្នេហ៍ព្រះអាទិត្យរៀបអស់ស្ដង់គុតរបស់អូនពេលក្រវៀសមកចំរូបបងម្ដងបងស្លងវិញ្ញាណអស់ហើយទេពកញ្ញាតើបងមានវាសនាបានថ្នាក់ថ្នមអូន